សួរថាតើចូលរកខេម៉ោងណាល្អសៀមម៉ោងចូលរកខេបើគិតជាម៉ោងល្អគឺចូលចន្លោះពីម៉ោង9ណាគឺម៉ោងហ្នឹងយើងបាយឆ្អែតសក់ពុះផឹកបានតើសួរថាស្មានណាដែលបានលវិថាខ្លាញ់គោខ្លាញ់គោកោះកេះហ្មងគឺម៉ោង7ម៉ោង8ចាគឺខ្លាញ់គោហ្មងតែបើមកចន្លោះម៉ោង9ម៉ោង10វាអាចកដាស់ពុនខ្លះហើយហើយបើមកចូល11 12ហើយអានឹងវាអាចមកទឹកសក់ខ្មែរខ្លះទៀតអញ្ចឹងណាពេលយើងវាអត់មានសំឡាងតាំងពីម៉ោង3យប់រហូតដល់ម៉ោង3ល្ងាច2ដល់ម៉ោងអត់បានស្គាល់ខ្លាញ់គោបងប្អូនស្គាល់តែខ្លាញ់ដូណាត់នេះដែរនេះខ្លាញ់វាល្អដែរតែវាមិនខ្លាញ់គោខ្លាញ់ធ្វើពីថ្នោតហៅផាមស៊ុយសម្រាប់ជៀនដូណាត់និយាយទៅមានតែអ្នកធ្វើដូណាត់ប៉ុណ្ណោះដែលយល់រំមិនដែលស្គាល់ខ្លាញ់គោស្គាល់ខ្លាញ់ដូណាត់បងប្អូននេះ